អស់សមុទ្រហើយគឺស្អាតណាស ខ្ញុំនឹងពេញខ្ញុំពេញហ្នឹងឯងស្គាល់ប៉ះហ្នឹងឯងអត់ស្គាល់ក្នុងហ្នឹងគេហៅកោះស្វាយនេះអាធំហ្នឹងអាធំកោះស្វាយហ្នឹងនេះនេះអាមួយនេះអាកណ្ដាលនេះអាធំអាទូចចាស់ទូអាហ្នឹងកោះកុកចូលអាហ្នឹងសិនកុកស្វាយកុកហ្នឹងកោះស្វាយនេះចិត្តញញនេះកោះស្វាយមានរឿងណាទេបងនេះកោះកុកកោះស្វាយបងប្អូនដែលទីតាមមកបងប្អូនចូលទៅរកផងតាមដើម្បីជួយស្ថាបនាតោបានស្ថាបនាផងអង្គការសមាគមបានហើយI'm sorry.